chăng dương từ lọt mà với ta ta khó thế cả prapra sa la tăng tăng bất bất sinh chỉ dương giới phía sa bo là tế dương thầu từ lọt từ cất tiền đất từ cà mà với thằng oh với thằng oh cái mai dương miền ở từ bộ sa bo tế thằng pena men chấm nón anh này cũng bờ rắn cũng krong thằng một chân nam quan bảy ở chiêng nâng tế tăng phải du na một hai bà bà con ta đã sang ở từ bộ nâng việc đào clang máu cứ sao mai anh cũng bờ rắn muốn anh này cũng bờ rắn nâng miền này cái sông bay tái chi ta khoan để con một sắc sa sa chiêu nông từ sa cái mai nó không tế cái mai dương tam rồi dễ cả chi bà tam giờ ca sắc sa sa chiêu họ trôi một tam từ lấy sa họ bàn từ đòn cầu vọt nâng có khó bàn từ xe phải sa chân này nâng này chẳng bị influence tăng bị nông mò cái đào này từ bộ tò mò bất thế mũi để nơi các bài chạy thang dương đi môn nào thì cùng bản của con mình chơi tận á trong vô thực đấy khăm á nên bất thế nó còn lợi dưỡng trong nhiều với gốc suy diễn sạp lúc về xa màu chẳng môn tăng bị môn nào thì cùng bản màu thì bà nôm nào thì cùng bản số mấy bà ông đúng bạn tập bằng bài mẫu bán bản màu cực cường nhưng tới tập làm việc tập buồn nông số khăm á dương hỏi dương từ tu score tiếp nằm bên để bản màu nó suy diễn bầm bát về xa dương kháng à bà làm bài ấy ơi chơi về xa tập bản nông so giờ là tăng là dương từ bà nếu bây giờ tu ban ai kriết ព្រះបរមរតនកោតលោកព្យាយាមពង្រឹងប្រទេសជាតិឲ្យមានភាពល្អប្រសើរព្រោះសម័យនោះអាសម័យសង្គមរៀននិយមគឺជាពេលវេលាមួយដែលរីចម្រើនខ្លាំងណាស់ក្រោយបរិង្គដកខ្លួនទៅវប្បធម៌នៅពេលនោះគឺមានការសាប្រុសវប្បធម៌បរទេសខ្លាំងមែនទែនបាទស្លៀកខោស្លៀកអីនឹងមានដែរទៅស្លៀកខោចៅថ្នៃ 5 ណាមានតែស្លៀកខោចៅថ្នៃ 5មិនជាខោមួយដែលយើងលើកតែជាខោបរិង្គតាមរយៈបទចម្រៀងលោកភាសវណ្ណក៏បានច្រៀងឲ្យខោចៅថ្នៃ 5បើតាមចំណាំ
ស្នាលមែនទែនមួយចំនួនដែលយើងគិតថាជីវិតដល់មកសម័យឆ្នាំ1970ជាងបាទនៅពេលដែលមានសម័យពលពលចូលមកនោះបានចាប់ផ្ដើមមានវិបត្តិគូថាប្រជាពលរដ្ឋរស់នៅក្នុងស្ថានភាពវេទនា3ឆ្នាំ8ខែ20ថ្ងៃវេទនាខ្លាំងមែនទែនហើយសំណាំងនៃខ្ញុំជាកូនខ្មែរមួយដែលកាលមិនទាន់សម័យហ្នឹងហើយប៉ុន្តែប៉ាម៉ាក់បងប្អូនខ្ញុំជាច្រើនដែលគាត់ជួបធ្លាប់ជួបវិបត្តិទាំងអស់ហ្នឹងហើយមកដល់ពេលបច្ចុប្បន្ននេះគាត់ទទួលបានរំដោះព្រៀមមកហើយ7មករាមកយើងរំដោះព្រៀមគឺស្រុកទេយើងចាប់បានមានសន្តិភាពបច្ចុប្បន្នយើងសន្តិភាពហើយអ្វីៗគ្រប់បែបយ៉ាងល្អប្រសើរនៅពេលដែលប្រទេសមកដល់សន្តិភាពនេះឆ្នាំ9ជាងនេះ2000នេះinfluence មួយទៀតចាប់បានកើតឡើងគឺភាសាអីគេមិនមែនជាភាសាបារាំងទៀតទេគឺភាសាអង់គ្លេសសង់គ្លេសសង់គ្លេសគឺជាភាសាដែលដាក់នៅក្នុងប្រព័ន្ធនៃការអប់រំរបស់សកលខ្មែរយ៉ាងទៀត English for Cambodia នឹងចាំពី book 1មករហូតដល់ book 6អញ្ចឹងសួរថាតើ influence ទាំងពេលណាវាយូរណាស់មកហើយហើយសួរថាភាសាឡាតាំងនឹងវាមានផលប៉ះពាល់អីខ្លះសម្រាប់ភាសាជាតិរបស់យើងភាសាឡាតាំងមែនតែនទៅជាភាសាមួយដែលសម្រួលឲ្យជនបរទេសទាំងឡាយណាដែលគាត់ចង់សិក្សាភាសាខ្មែរគាត់អាចមានឱកាសសិក្សាភាសាខ្មែរបានគាត់អាចរៀនបកបភាសាខ្មែរបានតាមរយៈការសរសេរភាសាឡាតាំងជំនួសដោយភាសាខ្មែរបាទបន្ទាប់មកបានរុញឲ្យគាត់រៀនសរសេរខ្មែរតិចទៅឲ្យគាត់ចេះភាសាខ្មែរទៅហើយគាត់ឲ្យឈប់ឲ្យសរសេរភាសាឡាតាំងប៉ុន្តែភាសាឡាតាំងនោះមិនបានកំណត់ថាត្រូវសរសេរជាផ្លូវការនោះទេ unofficial language ប៉ុន្តែភាសាផ្លូវការគេគឺភាសាខ្មែរបាទសូម្បីតែភាសាអង់គ្លេសក៏មិនមែនជាភាសាផ្លូវការដែរតែជាភាសាបរទេសមួយដែលយើងត្រូវតែចេះពីព្រោះអីនៅក្នុងបរិបទនៃសកលភាវូបនិជ្ជកម្មបាទសកលភាវូបនិជ្ជកម្មនៅក្នុងបរិបទនៃសមាគមអាស៊ានតែមួយវាសនាតែមួយអាស៊ានធ្លាប់បានលើកឡើងថាចង់អាស៊ានតែមួយនឹងប្រើប្រាស់ជាភាសាអង់គ្លេសជាគោលដើម្បីងាយស្រួលការបង្កើតទំនាក់ទំនងជាមួយគ្នារវាងប្រជាជនអាស៊ាននិងប្រជាជនអាស៊ានដូចគ្នារវាងថៃនិងខ្មែររវាងថៃនិងវៀតណាមរវាងថៃម៉ាឡេស៊ីហ្វីលីពីនសិង្ហបុរីប្រ៊ុយណេឡាវមីយ៉ាន់ម៉ាអីចឹងទៅនឹងគឺធ្លាប់អញ្ចឹងប៉ុន្តែវាអត់អាចទៅរួចដោយសារអីដោយសារតែឧទាហរណ៍តែខ្មែរយើងប្រកែកនិយាយភាសាអង់គ្លេសប៉ុន្តែបរិបទទេសនេះគាត់ស្ទើរអញ្ចឹងហើយបានជាមិនអាចទៅរួចនឹងផ្នែកដតីផ្សេងផ្សេងទៀតខ្ញុំរឹលបរិបទអាស៊ានបើបរិបទសកលភាវូបនិជ្ជកម្មសកលទាំងអស់បើសិនជាបងអត់ចេះភាសាប្រទេសមួយណាឧទាហរណ៍ថាបងអញ្ជើញទៅចិនបងចេះចិនតានេះហៅនេះហៅមហាវ័នហៅនេះណាចេះតែប៉ុណ្្នឹងឯងឧទាហរណ៍ឬក៏បងទៅកូរ៉េបងចេះអញ្ញងអាសេយ៉ូណែអញ្ញងអាសេយ៉ូហើយបន្តមកបងជួបគ្នាចាប់ដៃ second hand អីចាប់ដៃចុះឡើងបងចង់លេណែខំសំនីដាអរគុណច្រើនអីចឹងទៅជាមកហើយបើបងទៅជប៉ុនទៅអីចឹងទៅគូនេះជីវ៉ាអីចឹងទៅអីចឹងទៅយើងបែងជេមកវិញមកហ្នឹងគឺប៉ុន្តែបើសិនជាបងចេះតែភាសាអង់គ្លេសមួយបងសរសេរបានបងនិយាយមួយគេតំណាក់តំណួយគេបានហើយបើបងចេះសរសេរអក្សរខ្មែរ
ហើយសរសេរអក្សរខ្មែរជាអក្សរឡាតាំងដើម្បីបរៀនឲ្យគាត់ចេះអក្សរខ្មែរទៀតគឺកាន់តែល្អភាសាគាត់ at least គាត់ចេះភាសាយើងខ្ញុំធ្លាប់មានការនិយាយសិក្សាមួយកាលពីឆ្នាំ2019ចុងឆ្នាំខែ11ខ្ញុំទៅកូរ៉េខាងត្បូងទៅថេគូខ្ញុំជិះ KTX ពីសេអ៊ូលទៅប៊ូសានជិះ KTX ពីប៊ូសានមកថេគូមកដល់ខ្ញុំជួបសម្ដេចសុងកូរ៉េហ្នឹងទៅបន្ទាប់ខ្ញុំចរចាជាមួយគាត់ដើម្បីយកឲ្យពួកគាត់នឹងមកលេងស្រុកខ្មែរនៅខែ5ឆ្នាំ2020បើសិនជាអត់មានកូវីដទេគឺខ្ញុំមានភ្ញៀវមកពីកូរ៉េរហូតដល់67នាក់បាទមានការប្រមព្រៀងគ្នាហើយផ្ដល់សេវាកម្មមួយកម្រិត VIP ទៀត VIP 5 star ប៉ុន្តែឲ្យខ្ញុំពេលហ្នឹងគឺខ្ញុំទៅចរចាខ្ញុំអត់ចេះភាសាកូរ៉េទេខ្ញុំអានភាសាកូរ៉េតាម YouTube អីទេប៉ុន្តែខ្ញុំចោះភាសាកូរ៉េខ្ញុំចេះសល់តាំងខ្ញុំ spell តាមនឹងទៅខ្ញុំបកតាមនឹងទៅខ្ញុំ Google Translate ខ្ញុំចរចាជាមួយគាត់រហូតបានជោគជ័យបានភ្ញៀវនឹងគឺដោយសារអីភាសាពាក្យថាភាសាមួយម៉ាត់គឺគេបង្កើតឡើងដើម្បីភ្ជាប់ទំនាក់ទំនងរវាងមនុស្សនិងមនុស្សរវាងមនុស្សនិងសត្វការពីមុនកាលពីមុនប្រវត្តិវិទ្យាសាស្ត្រមនុស្សប្រើភាសាអីគេគឺភាសាសញ្ញាមានឆ្អឹងមានស្អីស្អីនឹងផ្លាស់ផ្លាស់អញ្ចឹងគឺភាសាទាំងអស់នឹងយកភ្ជាប់ទំនាក់ទំនងបន្ទាប់មកបានក្រោយមកទៀតចាប់ផ្ដើមក្រោយមកមនុស្សមានការវិវត្តទៅចាប់ផ្ដើមមានកំណត់ភាសាជាតិសាសរៀងរៀងខ្លួនទៅតាមអត្តសញ្ញាណនឹងការផ្ដាល់ជូនរបស់ពពែបរោះនៃប្រទេសនីមួយៗឬខ្មែរយើងអញ្ចឹងមានពពែបរោះល្អលោកសាំងអង្គរលោកសាំងប្រទេសយ៉ាងល្អប្រសើរទៅរក្សាបានទឹកដីនៅពេលបច្ចុប្បន្នហ្នឹងមានប្រជាជនប្រមាណជាង17លានអ្នកទៅដើម្បីឲ្យរៀនភាសាខ្មែររក្សាអត្តសញ្ញាណភាសាខ្មែរបាទប៉ុន្តែលោកក៏មានបានហាមថាទាំងអស់គ្នាមិនគួរមិនចេះភាសាបរទេសដែរលោកក៏អត់ហាមដែរពីព្រោះអីភាសាគឺជាការបង្កើតតែម្ដងហើយមនុស្សមានលក្ខណៈពិសេសត្រង់ល្អជាងសត្វត្រង់ថាមនុស្សអាចនិយាយបរិយាយបទពិសោធន៍គ្រប់បែបយ៉ាងអស់តាមមជ្ឈបាយផ្សេងផ្សេងនៃការសរសេរហើយសត្វក៏អាចមានសមត្ថភាពក្នុងការបរិយាយនិយាយអីទេដោយសារតែសត្វក៏ប្រើប្រាស់ភាសាសញ្ញាជាគោលជាកត្តាសំខាន់ក៏អាចនិយាយពីបទពិសោធន៍អីអញ្ចឹងហើយបានទូទាថាសត្វសត្វតោនៅពេលដែលគាត់កើតមកគាត់ត្រូវរៀនពីក្មេងរហូតដល់គាត់ងាប់ទៅវិញប៉ុន្តែដល់ពេលកូនតោកើតមកអត់មានបានរៀនសូត្រពីឪពុកម្ដាយទៅវិញទេត្រូវតែដាប់ពីក្មេងមកទៅទៀតអញ្ចឹងអាការត្រាប់តាមឯណោះយើងឲ្យឈ្មោះថាផ្នែកខ្លះនៃវប្បធម៌ពីវប្បធម៌ហ្នឹងវាមានច្រើនប្រភេទទៅទៀតមួយទៀតថាវណ្ណិកវប្បធម៌វប្បធម៌ជាអ្វីវប្បធម៌គឺជាការរៀនសូត្រ cultural learn វប្បធម៌គឺជាការចែករំលែក cultural share វប្បធម៌គឺជាការយកត្រាប់តាមយកត្រាប់តាមcultural adaptive វប្បធម៌គឺជាអត្តសញ្ញាណ cultural symbol បាទ symbol អត្តសញ្ញាណបាទអញ្ចឹងនៅក្នុងខ្មែរយើងមានរូបភាពច្រើនណាស់ដែលយើងត្រូវយកមកនិយាយមានរឿងច្រើនដែលយើងត្រូវមកនិយាយយើងនិយាយមិនតិចវាមិនអស់ទេប៉ុន្តែគ្រាន់តែផ្នែកខ្លះខ្ញុំលើកយកមកទៅជែកដើម្បីប្រាប់និងពិភាក្សាជាមួយព្រះអង្គម្ចាស់ហាក់សិង្ហីដើម្បីឲ្យព្រះអង្គម្ចាស់ជួយបន្តលើកនៅប្រធានបទតន្ត្រីផ្សេងទៀតយកមកទៅជែកហើយនឹងទៅជែកជាមួយនឹងបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលក្នុងនាមជាខ្មែរដូចគ្នាដើម្បីយើងបន្តភាសាគ្នាបាទព្រោះយើងពិភាក្សាមិនមែនឆ្លោះគ្នាទេមិនមែនឆ្លោះគ្នាពីព្រោះតែនៅពេលដែលយើងឆ្លោះគ្នាណាយើងគឺរកនរណាត្រូវនរណាខុសប៉ុន្តែដល់ពេលយើងពិភាក្សាគ្នាមានន័យថាយើងរកអ្វីដែលត្រូវនិងអ្វីដែលខុសដើម្បីភាពរីកចម្រើនណាអ្វីដែលត្រូវនឹងហើយដែលជំរុញឲ្យមានសូចនាករវាស់វែងសំខាន់មួយដើម្បីអភិវឌ្ឍជាតិសាសន៍យើងឲ្យកាន់តែប្រសើរពីព្រោះនៅក្នុង concept របស់ខ្ញុំក្នុងនាមជាពលរដ្ឋខ្មែរម្នាក់ក្នុងនាមជាយុវជនខ្មែរម្នាក់ខ្ញុំមានគំនិតគិតថាin lead positive ដឹកនាំទៅរកភាពវិជ្ជមានមួយអញ្ចឹងហើយខ្ញុំត្រឡប់មកវិញរឿងប្រើប្រាស់ភាសាបរទេសជាសសឡានតាំងខ្ញុំធ្លាប់សម្ភាស leader ហើយខ្ញុំក៏បាននិយាយទៅកាន់តារាថាតារាមានចំណុច3ដែលបងអូនខុសខ្ញុំបានប្រាប់គាត់ហើយគាត់ក៏បានស្ដាប់ហើយខ្ញុំក៏បានប្រាប់គាត់ច្រើនដែរដោយសារខ្ញុំបាននិយាយមកចំណុចទី1គឺគាត់បោះពុំសិភៅដល់អត់មានប្រូប read editor អត់មានបណ្ណាធិការអានសិភៅរបស់គាត់ check មើលគ្រប់បែបយ៉ាងដែលបើទៅបោះពុំចំណុចទី2គឺគាត់សរសេរអក្សរឡាតាំងផ្នែកខ្លះនៃសិភៅរបស់គាត់ដោយមិនមាន full note reference អត់បានដាក់ full note reference អត់បានដាក់អា reference ឯកសារយោងនៅក្នុងចុងក្រោមឬក៏នៅខាងក្រោយនៃសិភៅនោះដែលថាអានឹងគឺការសរសេររបស់ក្មេងជំនាន់ថ្មីមិនមែនជាការសរសេររបស់គាត់ឬក៏មិនមែនជាចេតនារបស់គាត់ជំរុញឲ្យមានការគ្រប់គ្រងអក្សរឡាតាំងជាផ្លូវការនោះទេចំណុចទី3គឺគាត់អត់បានយកទៅចុះបញ្ជីការមានថាអត់ចុះលេខ ISBN នៅក្នុងក្រសួងពាក់ព័ន្ធជាពិសេសគឺក្រសួងអប់រំនិងក្រសួងវប្បធម៌វិចិត្រសិល្បៈនឹងចំណុចខុសឆ្គងរបស់កាលពីហ្នឹងខ្ញុំយល់ថាគាត់មិនខុសហើយហេតុអីបានជាខ្ញុំយល់ថាគាត់មិនខុសពីព្រោះដោយសារយើងត្រូវទទួលស្គាល់ខ្ញុំឧទាហរណ៍ថាក្មេងម្នាក់គាត់មានកំហុស
គាត់សាង icon មួយក្នុងនាមជាអាណាព្យាបាលឬក៏មនុស្សចំនួនដែលមានបបិសោជាងគាត់ហ្នឹងមិនមែនជាគាត់វាយគាត់រួមគាត់ធៀកគាត់ដេញជាងគាត់ផ្ទះទេហើយគាត់មកស្ដាប់ហេតុផលរបស់គាត់ណែនាំគាត់ហើយគាត់មកយើងឲ្យគាត់ញ៉ាំអីអារម្មណ៍បើសំឡប់ខ្ញុំវិញហើយមកញ៉ាំអីខ្ញុំប្អូនខ្ញុំលែងប្អូនខោចឹងប៉ុណ្ណានេះខ្ញុំហៅមកដឹកមកញ៉ាំអីញ៉ាំអីឆ្ងាញ់ហូបទឹកឲ្យត្រជាដកថាមវែងវែងបើយានគាត់ប្រៀនគាត់ដកថាមវែងវែងក៏មានអារម្មណ៍ថាមានសម្ពាធអីទាំងអស់បន្តមកអង្គុយនិយាយគ្នាតើមានរឿងអីកើតឡើងចឹងហើយសូមនាំគ្នាបើកជើងមេឃឲ្យទៅលឿនបន្តិចហើយខ្ញុំទទួលស្គាល់ថាអសលាតាំងវាមិនមានសារៈសំខាន់ដោយភាសាជាតិរបស់យើងទេក៏ប៉ុន្តែយើងត្រូវចងចាំថាការមានភាសាឡាតាំងគឺវាជួយសម្រួលទៅដល់ការបង្រៀនភាសារបស់ជនជាតិបរទេសទាំងឡាយណាដែលគាត់មិនចេះខ្មែរប៉ុន្តែកុំយកវាជាផ្លូវការ unofficial language ដល់ភាសាខ្មែរគឺជាភាសា official language ហើយយើងសូមបីអត្តសញ្ញាណប័ណ្ណយើងក៏មានភាសាឡាតាំងដែរគឺបង្បីឲ្យជនជាតិបរទេសឬការដាហើហ្នឹងត្រូវបានគេអានឈ្មោះយើងដាច់ដូចនៅ passport ក៏ត្រូវមានអក្សរឡាតាំងដែរខ្ញុំឧទាហរណ៍ថាឈ្មោះខ្ញុំហ្នឹងឈ្មោះខ្ញុំសេរីមុនីហ្នឹងបាទសេរីមុនីហ្នឹងបាទសេរីមុនីនេះមិនមែនរកឈ្មោះនឹកដាក់ធម្មតាណាសេរីនេះគឺមានថាសេរីសុស្ដីមុនីនេះអ្នកប្រាជ្ញបំបីករណមុនីបតមាយកវចនៈមុនីមុនីហេមុនីភិបំបីករណបានទេព្រោះខ្ញុំចេះបាលីដែរណាល្អមែនទែនដែលយើងមានការពិភាក្សាគ្នារឿងភាសាជាតិហើយខ្ញុំសង្ឃឹមថាការពិភាក្សាគ្នានឹងរកដំណោះស្រាយដ៏ល្អរកចំណុចគូបមួយដើម្បីរុញច្រានឲ្យប្រជាពលរដ្ឋនឹងចាប់ផ្ដើមគិតអំពីតម្លៃរបស់ជាតិសាសន៍ឡើងវិញភាសាបរទេសពិតជាមានឥទ្ធិពលមែននៅក្នុងប្រទេសកម្ពុជាយើងហើយវាមិនមែនឥទ្ធិពលនៅពេលបច្ចុប្បន្នទេសូម្បីតែប្រព័ន្ធសិក្សាតាមសាលាធំៗមួយចំនួនជាពិសេសសាលាឯកជនហើយអត់ជនល្អទៅទៀតអត់ឯកជនសម្រាប់ដាប់អន្តរជាតិគឺ curriculum វាកម្មវិធីសិក្សាគឺជាភាសាបរទេសនៅពេលដែលអ្វីជាភាសាបរទេសណាវាអូតូម៉ាទិកហើយភាសាខ្មែរយើងវានឹងថយគុណតម្លៃវានឹងថយគុណតម្លៃក៏មិនមានន័យថាយើងត្រូវតែឲ្យតម្លៃភាសាគេជាងភាសារបស់យើងទេយើងត្រូវតែឲ្យតម្លៃភាសាយើងជាងភាសារបស់គេក៏ប៉ុន្តែយើងត្រូវតែរៀនភាសាគេឲ្យដែរឲ្យចេះដើម្បីបង្កើតមានទំនាក់ទំនងឱកាសល្អៗមែនទែនបើមិនទេយើងបើកជើងមេឲ្យទូលាយបានយើងដឹងថាយើងនៅមានចំណុចខ្វះខាតខ្លាំងណាស់ប្រទេសយើងដែលយើងទៀមទាឲ្យមានការប្រឹងប្រែងខ្វាត់ជាអត់មុតនិង fighting មានតែ fighting នឹងគឺបង្កើនសមត្ថភាពបង្កើនសក្តានុពលសេដ្ឋកិច្ចបង្កើនគ្រប់យ៉ាងដើម្បីអាចរត់ទាន់ពិភពលោកនាសតវត្សទី21បាទអរគុណច្រើន